សួស្តីបងប្អូននារីទាំងអស់គ្នាថ្ងៃនេះយើងមកបង្ហាញម៉ូដកាបូបថ្មីទៀតហើយចាគឺ channel ទាំងអស់ហ្នឹងបងបងចាក្នុងវីដេអូនេះដែរគឺខ្ញុំបង្ហាញ3កាបូប3កាបូបតែម្ដងចាចាគឺម៉ូដនេះដែរគឺស្អាតខ្លាំងណាស់បងបងនៅក្នុងនេះគេមានកប៉ៅមានរូបចានារីនារីយើងបានស្ពីកាបូបនេះហើយរត់តែលើកសម្រស់ស្អាតខ្លាំងយើងអាចដាក់ទូរស័ព្ទគ្រឿង make up អប្រដាប់ពូនចាមប្រដាប់សិតចាមអីយើងសម្រាប់នារីនារីយើងគឺស្អាតខ្លាំងណាចាហើយឥឡូវយើងមកមើលម៉ូដថ្មីមួយទៀត channel ដូចគ្នាបន្ថែមម៉ូដខុសគ្នាចា channel នេះដែរគឺជាប្រភេទកូនជ្រូកចាកូនជ្រូកនេះដែរគឺគេមានថែមអង្តោងតុក្កតាខ្ជូតខ្លាឃ្មុំមួយទៀតចាដៃហើយនឹងរូតគេហ្នឹងគឺខ្សែស្ពាយគេហ្នឹងគឺជាពណ៌សូកូឡាហើយរូតគេហ្នឹងពណ៌ផ្លាទីនចាហើយនេះហ្នឹងគេមានរូបតុក្កតាពាក់វ៉ែនតាខ្ជូតខ្ជូតទៀតចាសម្រាប់បងប្អូននារីនារីចាដូចជាយុវវ័យដែលគាត់ចូលចិត្តលេងនិយមលេងម៉ូដកាបូបស្អាតស្អាតខ្ជូតខ្ជូតអីបងប្អូនអាចមើលកាបូបនេះបានណាកាបូបនេះដែរគឺជាកាបូបមួយថាខ្ជូតខ្លាំងមែនតែនចាគឺស្អាតខ្លាំងចាឥឡូវយើងមកមើលម៉ូដថ្មីមួយទៀតហើយ channel ដូចគ្នាចាគ្រាន់តែពណ៌ខុសគ្នាទេបងបងចា channel នេះដែរគឺស្អាតខ្លាំងណាគឺនិយាយទៅអេហ្មងខ្ជូតខ្ជូតមែនតែនចាមានផុសត្បូងលក្ខណៈថារូបមេអំបៅរូបអីរូបផ្កាយរូបអីអញ្ចឹងណាហើយខ្សែគេគឺពណ៌ខ្មៅចាហើយកបោបនេះពណ៌សរំលេចដោយពណ៌ខ្មៅហើយគេមានបតោងរូបដំរីខ្ជូតមួយសម្រាប់ឲ្យយើងយួរទៀតហើយមកកបិទបាវគេចេញមកគឺថាស្អាតលះហ្មងហើយផ្ទៃខាងក្នុងគេគេមាន3ថតចាសម្រាប់នេះរីសម័យថ្មីរបស់យើងស្ពាយអាហ្នឹងឬក៏យួរអាហ្នឹងដែរគឺកាន់តែលើកសម្រាប់របស់យើងហ្មងគឺស្អាតខ្លាំងមែនតើណាសម្រាប់ដាក់ទូរស័ព្ទគ្រឿង make up អីផ្សេងផ្សេងចារបស់របរនារីយើងដែលយើងចង់ដាក់គឺស្អាតខ្លាំងកាន់តែប្រើកាន់តែលើកសម្រាប់ឲ្យយើងជឿជាក់ថែ